រហូតដល់សល់លុយសល់ផ្ទះសល់ដីសល់ឡានដល់ទៅពេលសល់ច្រើនពេកទៅចាជីកឡានទំនើបមានផ្ទះថ្មនៅមានម៉ាស៊ីនត្រជាក់ដាក់ពីមុនអត់ទេដេកតែទាំងហាលដេកតែអីដូចយើងធម្មតាដែរប៉ុន្តែដល់ទៅពេលពីមុនមកបងប្អូនណាឲ្យធ្វើអីធ្វើហ្នឹងឲ្យចុះលក់ចុះលក់អូខំមកបងអើយខ្ញុំចង់ជោគជ័យនេះបងប៉ុន្តែអត់មើលបងដល់ទៅពេលជោគជ័យទៅបងប្អូនដល់ពេលឥឡូវណាដល់ពេលឥឡូវហ្មងណាដល់ពេលគេធ្លាប់កាន់រួយច្រូនចុះធម្មតាបងប្អូនអឺជីវិតមនុស្សយើងវាដូចកម្មកិតបាត់តែចេះជីវិតមនុស្សយើងដូចកម្មរតេះមានឡើងហើយក៏វាមានចុះអញ្ចឹងនៅពេលដែលឡើងយើងចាយភ្លើតភ្លើនភ្លេចខ្លួនយើងអត់មានការត្រៀមទុកសម្រាប់នៅពេលដែលយើងចុះវិញឬមួយក៏អីគឺយើងខ្សែធនហ្នឹងអានេះសូមបញ្ជាក់អញ្ចឹងចាអ្នកខ្លះអត់ទេខ្ញុំឆ្លាត់ឆ្វេងមុខខ្ញុំពេកខ្ញុំបាយអារម្មណ៍ខ្ញុំធ្វើអត់ចេញដែរដល់ឲ្យឆ្ងាយចាអ្នកខ្លះអត់ទេចាសូមប្រមូលអារម្មណ៍តិចសិនដោយសារមនុស្សវាឆ្វាត់ឆ្វែងច្រើនពេកទៅពេលហ្នឹងទៅចង់វល់មុខអាមនុស្សពុកអត់ស្រួលខ្លួនស្រាប់ផងហ្នឹងហើយអ្នកខ្លះចង់បានប៉ុន្តែអត់ខំសួរថាលុយបានមកពីណាដូចខ្ញុំចឹងរងងាយថប់ណែជួយខ្ញុំបាន1000មកមីងខ្ញុំអត់លុយទេឥឡូវចេញមកសិទ្ធិចឹងនេះប្រហែលជាគាត់គិតថាលុយហ្នឹងវាបានមកស្រួលអញ្ចឹងនៅពេលដែល1000បើចេះថា1000ឯង10000 100000ក៏ខ្ញុំមានដែរប៉ុន្តែខ្ញុំអត់ឲ្យដោយសារគេគាត់អត់ចេះខំប្រឹងឃើញទេគាត់គិតថាលុយហ្នឹងវាស្រួលហូរខ្ញុំចាំនិយាយចឹងហើយអ្នកខ្លះនេះខ្វះអីនេះក្នុងទូរស័ព្ទខ្ញុំហ่ะឆាតមកខ្ញុំជួយទិញដីចាឆាតមកដោះដូរនេះដោះដូរនោះអញ្ចឹងទៅហេតុអីបានយើងចាំបាច់ធ្វើអញ្ចឹងទៅអីចង់និយាយថាចេះឥឡូវបងប្អូនបើចាំមើលអីទេដីខ្ញុំគ្រប់កន្លែងដីខ្ញុំច្រើនកន្លែងបងប្អូនតែមិនទៅធំអីទេទូយខ្ញុំទិញមិនតិកតតិកតហ្នឹងខ្ញុំទិញបងប្អូនប៉ុន្តែមិនដាល់ថាបានលក់វិញមិនដាល់ថាបានលក់វិញទេខ្ញុំសង់ទៅទិញទូយតែគ្រាន់ថាខ្ញុំពេលខ្លះខ្ញុំទិញដីទិញអីចឹងទៅខ្ញុំអត់សម្បត្តិទិញដីធំទេខ្ញុំទិញដីណាកន្លែងណាដែលចំកន្លែងនៅថាតែភូមិអីចឹងណាមានមនុស្សនៅមានអីចឹងខ្ញុំអត់សូវសម្បត្តិអត់ដីវាថាស្រីនាងមានសួយបងស្រីចាមានសួយអូនចាហ្នឹងហើយដល់ពេលទៅខ្ញុំអត់សូវសម្បត្តិដីធំឬមួយក៏ដីដែលនៅដាច់ស្រយ៉ាលខ្ញុំអត់សូវទេអញ្ចឹងខ្ញុំទិញអត់បានធំគេទេទិញបានតិចទូចប៉ុន្តែអស់លុយច្រើនទូចប៉ុន្តែអស់លុយច្រើនអ្នកខ្លះឥឡូវខ្ញុំសូមនិយាយបកទៅក្រោយបន្តិចវិញណាខ្ញុំសូមនិយាយបកទៅក្រោយបន្តិចវិញតំណាងចាយមួយចំនួនអត់ខំប្រឹងរហូតដល់ឥឡូវដល់ទៅពេលចូលសម័យកាលកូវីដហ្នឹងកាលហ្នឹងកូវីដដល់កូវីដមកធម្មតាមិនបិទខ្ទប់មិនគាំងគ្រប់កន្លែងអីវ៉ាន់ខ្ញុំខាតឡើងរាប់10លានដុល្លារបងប្អូនចាហើយយើងរស់ស៊ីវាតាំងតែមានខាតមានចំណេញអញ្ចឹងណាតែតែមានខាតមានចំណេញហ្នឹងឯងដល់ទៅពេលចប់កូវីដបឹបចប់កូវីដភ្លាមប្រកាសឲ្យពួកគាត់ដែលជាតំណាងចាយមួយចំនួនហ្នឹងណាគាត់ចុះទីផ្សារឬមួយក៏គាត់លក់ដូរអីអញ្ចឹងណាបងប្អូនគាត់អត់ចុះលក់ទេប៉ុន្តែគាត់ស្រែកថាគាត់លក់អត់បានអញ្ចឹងណានេះខ្ញុំនិយាយត្រង់ហ្មងចាយទិញលេពីម្សិលមិញត្រូវបាន5000វ៉ាវហេងអូនហេងអបអរសាទរហើយលេហ្នឹងគឺលាបសតែម្ដងញ៉ាប់អស់សាទរអញ្ចឹងចង់បញ្ជាក់ប្រាប់ណាចាអ្នកដែលគាត់ចង់បានលុយចង់លក់ដាច់ត្រូវតែមានសកម្មភាពគុំរបៀបធ្វើដោយតំណាងចាយខ្ញុំមួយចំនួនណា
ខ្លួនឯងធ្លាប់វាថាស្រួលពីមុនមកលក្ខណៈថាពីមុនមកមិនបានយើងឥឡូវយើងស្រួលខ្លួនឯងចេះពីមុនមកយើងកាន់កន្ត្រក់ចុះទីផ្សារបានយើងឡាយលក់ផលិតផលបានហេតុអីបានយើងឥឡូវឡាយលក់អត់បានហើយយើងតាំងស្រែកក្តែងៗថាយើងលក់អត់ដាច់ហើយពីមុនមកយើងប្រឹងណាបានយើងលក់ដាច់ត្រូវឯងមិនមែនយើងមកអង្គុយតែគិតបងយើងលក់បានទេហ្នឹងហើយអញ្ចឹងយើងត្រូវខំប្រឹងមែនអង្គុយនៅមកកន្លែងបានលុយណាឥឡូវបងប្អូនមិនមើលណាគេទេមើលតែខ្ញុំអ្នកខ្លះថាចេះបងឯងចង់មានជីវិតដូចបងដល់ហើយហើយសួរថាបងដែរសម្រាប់អីសួរថាបងដែរសម្រាប់អត់មានមានកៅអីហ៎សុំកៅអីមួយមកកៅអីដាក់ជើងមានទេអត់ដែរបានសម្រាប់ស្រួលទេណាបងប្អូនអត់ដែរមានពេលមកសម្រាប់ស្រួលសុំតែឈឺខ្ញុំអត់ដែរមានពេលខ្ញុំអត់ដែរមានពេលបានឈឺដែរខ្ញុំនិយាយត្រង់ទិញឡេលៀបខ្លួនទិញឡេលៀបស្អាតចាបងអរគុណច្រើនប្តីឡាយផ្សេងប្រពន្ធឡាយផ្សេងអូនចាបងប្តីប្រពន្ធស្មារតីគ្នាទៅយើងរស់ស៊ីឡើងក៏ម្លែងខ្វល់មាត់ចាប់មាត់ព្រៀបចង់អ្នកណានិយាយអីនិយាយតែសំខាន់ប្តីប្រពន្ធយើងចាប់ដៃគ្នារស់ស៊ីការជាមួយគ្នាហើយត្រូវតែចាប់ដៃគ្នារស់ស៊ីណាបើសិនជាយើងកន្លែងគិតថាអូប្តីប្រពន្ធកន្លែងគិតថាអូមុខរបងប្រពន្ធនេះអូមុខរបងប្តីឯងយើងអត់ចេះជួយគ្នាយើងអាចទៅមុខបានលឿនទេទៅមុខដូចគ្នាតែអត់ទៅបានលឿនហើយអ្នកខ្លះទាំងដែលគាត់ចង់បានលុយគាត់អត់ខិតខំប្រឹងប្រែងគាត់អត់ខំប្រឹងហ្មងគាត់ចង់ឲ្យលុយនឹងហោះចូលកប៉ាល់គាត់ដល់ស្រួលស្រួលឥឡូវមិនបាច់មើលអីបងប្អូនអ្នកខ្ញុំសូមប្រាប់តិចណាមិនបាច់មើលអីទេមើលតែខ្ញុំទៅចាំមើលតែខ្ញុំបងប្អូនដឹងហ្នឹងឯងបងប្អូនដឹងហ្នឹងឃើញទេមើលតែខ្ញុំទៅខ្ញុំប្រឹងសួរថាខ្ញុំប្រឹងមួយថ្ងៃនឹងមិនខ្មិចហើយលុយខ្ញុំចូលមិនខ្មិចប្រឹងប៉ុណ្្នឹងផងបងប្អូនអ្នកនៅតែមិនចង់កើតជាមនុស្សអ្នកខ្លះបងប្អូនអ្នកអត់ប្រឹងទេចង់ឲ្យលុយនឹងរត់បុកចូលក្នុងកប៉ាល់គាត់ហ្មងខ្ញុំសួរថាចេះបើសិនជាបងប្អូនលក់ផលិតផលមួយឥឡូវសូមផ្ញើសារជាពិសេសទៅកាន់តំណាងចែកចាយមកបើសិនជាលក់ផលិតផលមួយចង់ឲ្យលក់ដាច់ផលិតផលហ្នឹងកំពុងតែទូទីផ្សារផលិតផលហ្នឹងកំពុងតែគេស្គាល់ពេញប្រទេសប៉ុន្តែសួរថាយើងធ្វើយ៉ាងម៉េចបានយើងលក់បានផលិតផលគេលក់បានគ្រប់គ្នាប៉ុន្តែយើងនេះដែរមិនទាន់លក់បានតែយើងត្រូវធ្វើម៉េចយោបល់ផនខ្ញុំនឹងការបង្រៀនផនខ្ញុំខ្ញុំបានប្រាប់ហើយថាយើងព្យាយាមឲ្យគេស្គាល់យើងយើងប្រម៉ូតខ្លួនឯងឲ្យគេស្គាល់យើងថាយើងជាអ្នកលក់អាមួយហ្នឹងឯងបានយើងអាចលក់ដាច់បើផលិតផល brand ល្បីប៉ុណ្ណាក៏ដោយបើសិនជាយើងយកទៅលក់ហើយយើងខ្ជិបខ្លួនឯងបិទខ្លួនឯងចោលនៅក្នុងកន្ទប់ដោយមិនបើកទូរស័ព្ទ live លក់ដោយមិនមានសកម្មភាពបងប្អូនកុំសង្ឃឹមថាលក់ដាច់ចាកុំសង្ឃឹមថាលក់ដាច់ឥឡូវខ្ញុំសួរថាបងប្អូនខ្ញុំសួរបន្តិចសួរថាអ្នកណាមិនស្គាល់លេខចូលចុបាលេខចូលចុបាប៉ុន្តែសួរថាអ្នកលក់ចូលចុបាសួរថាអ្នកខ្លះលក់ដាច់ខ្លាំងអ្នកខ្លះលក់ដាច់មួយជុំអ្នកខ្លះទៀតគាត់លក់អត់ដាច់តើសួរពីមូលហេតុតើមូលហេតុអីគេមូលហេតុតែមួយគត់ដូចខ្ញុំប្រាប់អញ្ចឹងអត់មានសកម្មភាពអ្នកដែលគេមានសកម្មភាពគឺគេលក់ដាច់ឯងអ្នកដែលគេមានសកម្មភាពគឺគេលក់ដាច់ប៉ុន្តែអ្នកដែលគាត់អត់មានសកម្មភាពកុំសង្ឃឹមថាលក់ដាច់សួរខ្ញុំវិញថាអញ្ចេះហេតុអីពីមុនមកក្រុមហ៊ុនខ្ញុំហ្នឹងប្រាប់បងប្អូនពីមុនមកក្រុមហ៊ុនខ្ញុំហ្នឹងអត់ដែរលក់រាយទេឥឡូវក្រុមហ៊ុនខ្ញុំចេញលក់រាយទាំងឡូទាំងឡូលក់រាយទាំងឡូហើយផលិតផលខ្ញុំចេញគ្រប់ទាំងអស់ផលិតផលខ្ញុំចេញគ្រប់ទាំងអស់នេះយើងឧទាហរណ៍មើល BB cream BB cream នេះចេញ5ឆ្នាំជាង6ឆ្នាំខ្ញុំប្រើរហូតខ្ញុំអត់ដែរមានពេលបានប្រម៉ូទេតំណាងចៃមិនខ្ចីផុសលក់
សួរថាបើសិនជាយើងចង់លក់ផលិតផលមួយដាច់ខាតអីបានយើងមិនលក់បើសិនជាយើងចង់លក់ផលិតផលដាច់ខាតអីបានយើងមិនប្រម៉ូទលក់ទៅចាខ្ញុំខំរកណាស់តែនៅតែមិនសល់ផងចាយត្រឹមត្រូវសួរខ្លួនឯងថាខំប្រឹងដើមធ្លាក់ហ្មងចាប់ដើមខ្ជិលគឺចាប់ដើមធ្លាក់កោតហ្មងហើយឯងមើលបងសួរថាម៉េចមិនបងឈរជើងបានដល់រងថ្ងៃទាំងកូវីដទាំងវិបត្តិផ្សេងផ្សេងទាំងគ្រប់បញ្ហាសួរថាហេតុអីមិនបងឲ្យឈរជើងបានដោយសារអីគេដោយសារការខិតខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃផងយើងអត់គេងនឹងឯងអត់មានបានសម្រាប់ទេបងប្អូនតាំងពីការហើយមកអត់ដែលតិចថាដែលបានដើរលេងសុបាយអីដូចគេអត់ទេណាសូម្បីតែទៅកំពង់សោមថ្ងៃមុនក៏ខ្ញុំទៅធ្វើការដែរណាខ្ញុំនិយាយប្រាប់បងប្អូនត្រង់អ្នកខ្លះគេមើលមកអូបានរូបភាពស្អាតស្អាតណាគាត់ទៅហ្នឹងគាត់ទៅទៅដើរលេងអត់មានទៅដើរលេងទេខ្ញុំទៅការងារអត់ឆ្លៀតពេលមកផ្លែតជីងអូបွားញ៉ាំអីអីហ្នឹងឡាយបងប្អូនមើលនិយាយទៅឡាយឲ្យ fan ឃើញថាយើងមានក្តីសុខតិចទៅប៉ុន្តែអត់ប្រាប់ធំមកអត់សុបាយទេតាំងពីការហើយមកគឺរវល់រហូតនិយាយត្រង់បើខ្ញុំសុបាយវិញនោះខ្ញុំទៅដើរលេងស្រុកគេខ្ញុំអត់លេងសើចក្បាលហ្មងខ្ញុំដើរលេងស្រុកគេលេងសើចក្បាលអុយហុយម៉ែបើកទៅចឹងហើយមកអង្គុយ live នេះអង្គុយ live កដាថ្ងៃបងប្អូននេះមកផ្ទះចាស់ខ្ញុំមកផ្ទះចាស់ខ្ញុំនៅកដាថ្ងៃចង់លក់ដែរតែអត់ចេះ live អត់ហ៊ាន live ចង់លក់ដែរតែអត់ចេះ live អត់ហ៊ាន live អូនចង់បានលុយអត់បងសួរអូនទៅវិញអូនចង់បានលុយអត់ពាក្យថាចង់លក់អូនចង់អត់តាន់ច្បាស់ទេបើអូនចង់បានបើអូនចង់ច្បាស់ណាស្អីក៏អូនហ៊ានដែរដូចបងអញ្ចឹងបងចង់បានលុយសួរថាបើសិនជាយើងអត់ធ្វើអញ្ចឹងតែចាញ់លុយមកអត់នេះអីវ៉ាន់នេះលេចូលច្បាស់នេះសួរថាបងដាក់រង្វាន់បើបងមិនព្យាយាមសបស្ាយថាលេនឹងវាមានរង្វាន់ទេតើបងប្អូនទាំងអស់គ្នាជឿអត់បងប្អូនទាំងអស់គ្នាទិញអត់ណាចាប្រឹងទាំងប្តីទាំងប្រពន្ធតាំងពីការហើយនេះហើយដែលហៅថាគេមានសមត្ថភាពហើយចាក់ចាបងចាប្តីខ្ញុំជួយខ្ញុំមកបងអើយខ្ញុំនិយាយត្រង់តាំងពីការហើយមកគាត់ជួយខ្ញុំណាស់បងប្អូនឃើញហើយទោះជាធ្វើវីដេអូដាក់សុខចិត្តឲ្យ fan លក្ខណៈថាឲ្យគាត់មានស្នាមញញឹមអ្នកដែលគាត់មើលវីដេអូពួកខ្ញុំហើយគឺគាត់មានស្នាមញញឹមអញ្ចឹងគាត់សប្បាយចិត្តអញ្ចឹងនៅក្នុងការធ្វើណាបងប្អូនប្តីប្រពន្ធយើងស្មារតីគ្នាគឺយើងអាចទៅមុខបានណាបងប្អូនខ្ញុំចង់លក់ដែរតែគ្មានដើមទុនទេមិញដើមទុនគឺយើងបើយើងចង់គឺបានពីព្រោះខ្ញុំអត់ត្រូវការដើមទុនច្រើនដើមទុនត្រឹមតែ150ដុល្លារយើងគិតមើលបាន6កំប៉ុងណា150ដុល្លារមានលេបានហើយមកមើលអត់មានទេអត់មានទេអ150ដុល្លារក៏យើងលក់បានដែរ24ដុល្លារក៏យើងលក់បាននេះ24ក៏យើងលក់បានណាឃើញអត់ឯងសួរថាយើងដើមទុនតំណាងចៃចៃខ្ញុំពីមុនណាដើមទុនប៉ុណ្ណាដើមទុនប៉ុណ្ណឹងដូចគ្នាអត់ច្រើនទេតំណាងចៃចៃខ្ញុំពីមុនឲ្យសួរថាយកអីបានទៅនឹងយកទៅលក់ម៉េចតឡាយលក់ម៉េចបើយើងមិនទាន់ចេះឡាយចោះទីផ្សារលក់អូនគឺខ្ញុំបរៀនអញ្ចឹងហើយបានខ្ញុំខឹងឲ្យនឹងខ្នាញ់តំណាងចៃចៃមួយចំនួនណាខ្ញុំនិយាយត្រង់ខ្ញុំខឹងហើយខ្ញុំខ្នាញ់តំណាងចាយចាយមួយចំនួនមិនហ៊ាននិយាយចឹងមកដោយសារអីគេពីមុនមកកាលអ្នកឯងនៅក្រនៅអត់មករស់ស៊ីជាមួយខ្ញុំមានតែ27ដុល្លារ
ខ្ញុំឲ្យធ្វើអីខ្ញុំឲ្យធ្វើអីធ្វើនឹងឲ្យរហូតដល់ខ្លាយជាអ្នកមានរហូតដល់មានឡានទំនើបជីករហូតដល់មានផ្ទះថ្មនៅរហូតដល់មានផ្ទះមានម៉ាស៊ីនត្រជាក់មានឡានទំនើបមានអីវ៉ាន់រាប់សែនដុល្លារក្នុងផ្ទះប៉ុន្តែឥឡូវនេះឆ្លងកាត់វិបត្តិ COVID ឆ្លងកាត់បញ្ហាគ្រប់ច្រកលហកទាំងអស់លែងចេះកាន់ទៅធ្លាក់ដើរលក់ហើយតម្រុនខ្លួនដំកើនខ្លួនអានេះខ្ញុំនិយាយពីតំណាងចៃចៃខ្ញុំណាខ្ញុំនិយាយឲ្យប៉ះពាល់អាគេខ្ញុំនិយាយពីតំណាងចៃចៃខ្ញុំអញ្ចឹងបើសិនជាយើងដកអាតស័យខ្ជិលនឹងចាញ់បានណាយើងកាន់ក្រធក់ដើរលក់ដូចពីមុនវិញយើងចាក់ដើមសាឡើងវិញវិញសាឡើងវិញណាគឺយើងអត់មានបញ្ហាទេបងចុងភៅបងចុងភៅបងចុងភៅអាចោមើលនោះអីហើយណាមិញអង្គុយក្នុងមុខហ្នឹងងក់មើលផងអើយអញបើកទ្វារឡើងចំហហើយអត់មានអាណានៅមុខហ្នឹងបន្តិចហាក៏មានអាណាឆ្លៅអីហ៎ទៅសងំធ្វើស្អីនឹងក្រួយហ្នឹងបើកចំហទៅហើយនៅមុខមុខហ្នឹងទៅហោមនុស្សម្នាក់អត់មានមួយហ្មងឆ្ងល់ដែរចុះបើវាមកវូមកមិញទៅមិញធ្វើម៉េចវាមកវូមកប្រទៀងកបោកទៅបាត់ទៅមិញយើមានអាណានៅមួយឈួតឈួតមានមនុស្ស12នាក់អញយាមខាងនេះមួយខាងនោះមួយទៅអញឆ្ងល់ដែរទៅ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 បាត់ទាំងអស់គ្នាមានណានៅមួយសោះឃើញអត់មិនឃើញអត់មកចុយម៉ាយអញមិនជ័យទេបងឯងឥឡូវខ្ញុំសុំនិយាយតទៀតបងប្អូនចា អមមានណានៅទៅទៅបាត់ទៅក្រោយទៅបាត់ទាំងអស់ម្ដងទាំងអស់បើទៅក្រោយយើងមានពីរអ្នកយើងខ្លះបដូរគ្នាមកមួយមកក្រោយបានមួយមើលមើលគ្នាបាត់ទាំងអស់ហ្មងណាអូខ្លាចដៃហ្មងអញនិយាយអញហត់ផងអញហត់នឹងព្រើមនៅក្នុងហ្មងនិយាយមែនអាធ្វើខ្លួនឯងអត់សូវហត់ទេហត់ហត់អាព្រើមនុស្សហ្នឹងហ្មងនិយាយមែនអរគុណច្រើនបងប្រុសតាណាបងអរប្តីខ្ញុំ live នៅខាងនោះបងប្អូនចាប្តីខ្ញុំ live ខាងនោះហើយខ្ញុំ live នៅនេះចិត្តផ្លូវពេកឥឡូវបងស្អាតណាស់អរគុណច្រើនអូនអរគុណអញ្ចឹងបានខ្ញុំនិយាយថាអញ្ចឹងបងប្អូនលុយយើងពិបាករកណាស់
ធ្វើការមួយមួយតតមានទំនួលខុសត្រូវយើងរកស៊ីក៏អញ្ចឹងដូចគ្នាមែនយើងអង្គុយចង់តបានលុយហើយយើងមកស្រែកវ៉ោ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 ចង់តបានលុយហើយខ្ញុំចង់បានលុយណាស់ខ្ញុំចង់បានលុយណាស់ប៉ុន្តែខ្លួនឯងអត់មានលក់អីទាំងអស់អត់មានធ្វើអីទេដូចអ្នកខ្លះដូចតំណាងចាស់ចាស់មួយចំនួនអញ្ចឹងយកអវ៉ាន់ខ្ញុំទៅលក់យកអវ៉ាន់ខ្ញុំទៅលក់អត់លក់ទេហើយមកអង្គុយស្រែកថាលក់អត់ដាច់អ្នកខ្លះលក់ដាច់ឡើងលែងមានអវ៉ាន់លក់ឡើងជេខ្ញុំទៀតអត់មានអវ៉ាន់ឲ្យដល់ថ្នាក់ជេខ្ញុំហើយខ្ញុំព្យាយាមពេលខ្លះខ្ញុំខំទៅយកពីតំណាងនេះតំណាងនោះយកមកឲ្យហើយដល់ពេលបដាច់ stock មករឿងខ្ញុំមួយអាហ្នឹងផ្សេងចឹងរងថ្ងៃវាមានសម្ពាធច្រើនមានសម្ពាធច្រើនអ្នកដែលលក់ដាច់គាត់គិតថាខ្ញុំហ្នឹងកັບកេងអវ៉ាន់អត់ឲ្យគាត់លក្ខណៈថាអត់បញ្ចេញអវ៉ាន់ឲ្យគាត់លក់ទុកលក់រាយខ្ញុំនិយាយត្រង់ណារងថ្ងៃគឺវាមានសម្ពាធច្រើនមែនតើប៉ុន្តែខ្ញុំអត់និយាយទេខ្ញុំផ្សាសានេះគឺខ្ញុំផ្សាសាទៅកាន់បុគ្គលមួយចំនួនដែលចង់បានលុយហើយអត់ខំប្រឹងលក់ដូរហើយមកនិយាយថាអវ៉ាន់លក់ដាច់ដល់ពេលលក់ដាច់អត់ចេះមើលខ្លួនឯងទេអ្នកខ្លះមួយថ្ងៃទេបងប្អូនអ្នកគ្នាទូរស័ព្ទមានដូចគ្នាមកគ្រឿងដូចគ្នាអាខោមាន2 3អាខោនោះអ្នកខ្លះជួនកាល TikTok ក៏មានច្រើនអាខោអត់មានខ្ចីផុសលក់ទេគាត់ថាស្រែកដល់ពេលខ្លួនឯងលក់ដាច់អូខ្ញុំលក់ដាច់ទេខ្ញុំលក់ដាច់ទេដល់ពេលចូលទៅមើលមកឯងផុសត្រាម៉ាផងអីផងហាក់គ្រឿងអត់ប្រយោជន៍ខ្ញុំ share មករឿងអត់ប្រយោជន៍ខ្ញុំ share ចូលមករឿងដែលមានប្រយោជន៍រឿងដែលធ្វើឲ្យ business ខ្លួនឯងដើរអត់ស្អាតនឹងខ្ញុំនិយាយត្រង់និយាយត្រង់មកសុំលៀបលេមួយសាច់លេក៏វាល្អពេកចុះមកខ្ញុំផ្ញើសារទៅអ្នកដែលគាត់លក់អីវ៉ាន់អ្នកដែលចង់បានលុយចង់លក់អីវ៉ាន់ដាច់ណាចង់បានលុយចង់លក់អីវ៉ាន់ដាច់យើងលក់ទៅបើយើងអត់លក់គឺលក់អត់ដាច់ទេចាបើយើងអត់លក់អត់ដាច់ទេតោះឥឡូវបងប្អូនមកសាច់លេគាត់ដាក់ចូលហ្មងហើយមិនមែនខ្ញុំទុំតាលៀបទេបងប្អូនណាថ្ងៃនេះលៀបដឹងប្រមាណដងហើយចាសាច់លេដាក់ចូលហ្មងហើយសាច់លេខ្ញុំមកកំប៉ុង20 30ដុល្លារណាបងប្អូនណាចាហើយបងប្អូនមើលខ្ញុំចង់លក់ដាច់ខ្ញុំឡាយមួយថ្ងៃប្រមាណដងជុំកាមកសមអញណាដេកនៅផ្ទះជួសរោមចាក់ថ្នាំគឺខ្ញុំមិនខ្វល់ឈឺសម្រាក់ទៅសម្រាក់ផ្លែតហើយយើងងើបរោស៊ីទៀតទៅចឹងណាអត់ខ្វល់ទេចង់និយាយចឹងអ្នកខ្លះអត់ទេចង់លក់ដាច់ប៉ុន្តែខ្លួនឯងផុសតែរូបដើរលេងផុសអីអាពេលផុសរូបដើរលេងអាពេលផុសរូបផឹកស៊ីបានប៉ុន្តែដល់អាពេលផុសលក់វិញណានិយាយពីថាអត់ចេះផុសអ្នកខ្លះនិយាយមកថាចេះបងអើយបងខ្ញុំចង់លក់ដាច់ដោយបងឯងដល់ហើយខ្ញុំចង់ជោគជ័យដោយបងឯងដល់ហើយអូយតែបងអើយខ្ញុំអត់ចេះឡាយសោះខ្ញុំអត់ចេះឡាយលក់ឯងអូខេដល់ពេលមកលក់ហើយដល់ពេលមកលក់ហើយយើងប្រៀនថាចេះអូនហើយឯងត្រូវឡាយចេះហើយឲ្យសហការីអីប្រាប់ចឹងណាមានសកម្មភាពចេះមិនយើងលក់ដាច់តួយើងអត់ទៅធ្វើភ្លាមវាអត់មិនផលភ្លាមក៏យើងត្រូវតែធ្វើដែរដល់ពេលហើយអត់ទេឡាយក៏អត់ចេះផុសលក់ក៏អត់ផុសព្រោះឲ្យតាំងស្រែកលក់ដាច់ណាតាំងស្រែកលក់ដាច់ដល់ពេលស្រែកលក់ដាច់ទៅមកឆាតមកតមកសួរខ្ញុំដល់ពេលឆាតតសួរខ្ញុំសួរតែចេះបងអើយបងខ្ញុំមកលក់ដាច់សបងខ្ញុំលក់ដាច់ដល់ពេលខ្ញុំចោឆៃអខោមើលខ្ញុំចោឆៃអខោមើលខ្ញុំចង់ដឹងថាអូប្រហែលជាគាត់ព្យាយាមអស់សមត្ថភាពហើយបើគាត់មិនសុំយោបល់ពីយើងគាត់មានសុំយោបល់ហើយគាត់និយាយថាចេះគាត់លក់ដាច់ទេគាត់លក់បានដាច់ទេបងអើយអ្នកខ្លាចចលេ6កំប៉ុងថាចេះខ្ញុំលក់ដាច់ទេដល់ពេលឆៃមកអខោបងអើយកុំឲ្យតែផុសអាផុសអាខោអីគេអារូបផលិតផលក៏អត់ផុសអារូប BA ក៏មិនផុសអារូបម្ចាស់ក្រុមហ៊ុនក៏អត់ផុសអារូបផលិតផលក៏អត់ផុស
វីដេអូខ្លួនឯងក៏មិនផុសអីក៏មិនផុសខ្ញុំសួរថាតើអ្នកណាគេដឹងថាយើងអ្នកលក់ឬមកក៏យើងមានតូបលក់បើយើងមានតូបលក់អាហ្នឹងវាចៀតពេកចាឥឡូវវាដូចពីមុនទេពីមុនអ្នកមានតូបមានផ្ទះមានសបាយលក់ដូរអាហ្នឹងល្អណាឥឡូវអត់ទេអ្នកណាគេដែលមាន account Facebook មាន view ច្រើនមានអ្នក like ច្រើនអ្នកអីច្រើនគឺអស់ចាឥឡូវអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់ថាចេះដល់ពេលហើយខ្ញុំអត់មាត់ទេខ្ញុំមកតបទេដល់ពេលខ្ញុំអត់ឆ្លើយតបគាត់ខ្ញុំចូលមើលទៅមើល account គាត់ទៅមើល account គាត់ណាដល់ថ្នាក់ចាទៅមើល account គាត់ណាបងប្អូនដល់ថ្នាក់ខ្ញុំចូលមើលហើយខ្ញុំមើលទៅឃើញអាជ្រៀងក្រៅអូខេចេះជ្រៀងក្រៅអូខេ live ហ្មងណាហ្នឹងហើយហើយធ្វើវីដេអូផុសដើរលេងដាក់អីចំសុតតែ blog ប៉ុន្តែដល់ពេលផុសលក់ធ្វើវីដេអូលក់អត់ចេះទេផុសលក់ធ្វើវីដេអូលក់អត់ចេះទេហ្នឹងហើយនឹងខ្ញុំប្រាប់បងប្អូនត្រង់ប្រាប់ត្រង់ហ្នឹងឯងប្រាប់ត្រង់ហ្មងអ្នកខ្លះអញ្ចឹងចង់បានលុយប៉ុន្តែចង់ឲ្យលុយនឹងរត់បុកខ្លួនឯងហ្មងអត់ខំលក់ដូរអីទេចាមកឥឡូវមិនបាច់និយាយច្រើនទេបងប្អូនលេមួយកំប៉ុងលេមួយកំប៉ុង30អូនហ្វ្រីសេវា25ខែក្រុង Time Spa ឥឡូវនេះលេមានរង្វាន់ពិតៗណាបើកត្រូវហ្មងអ្នកណាគេទិញត្រូវមើលតែមនេះតែមនេះគឺជាប្រភេទតែមដែលមានរង្វាន់ចាតែមនេះគឺជាប្រភេទតែមដែលមានរង្វាន់ចាចង់បានតម្លាក់លេខបុកទីតាំងអូនចង់បានតម្លាក់លេខបុកទីតាំងនេះគាត់ចង់បានឯបានចង់បានលេមួយកំប៉ុង30អូនស្នាមអាចរួយស្នាមសង្វាជួយឲ្យយើងបានសាច់យើងភ្លឺបាត់អាចរួយបាត់ស្នាមជួយផ្ដល់សំណើមទៅលើស្បែកចាអ្នកដែលគាត់ចង់បានគាត់ឆាតចូលផេកឥឡូវអូនចង់បានឆាតចូលផេកឥឡូវហើយសូមផ្ញើសារណាផាឡាមើលធ្វើម៉េចហៀបម៉ាស៊ីនហ្នឹងដាក់ឲ្យបានច្រើនម៉ាស៊ីនទៅលេងកុំឲ្យទៅគ្នាហើយយកម៉ាស៊ីនហត់ខ្ញុំនៅរក្សានៅក្រដាលម៉ាស៊ីនហត់ខ្ញុំបាយនឹងចាយបាយបាយអូនបាយហើយចង់ស្គមអូនចង់ស្គមអូនញ៉ាំជាមួយនឹងចាជប់ជប់ជប់ចង់ស្គមអូនញ៉ាំជាមួយនឹងចា XS សម្រាប់រៀងចង់ស្គមអូនញ៉ាំជាមួយនឹង XS សម្រាប់រៀងអូនចាមកកំប៉ុង
$20 មកកំប៉ុងនេះ$20ណាចាមកកំប៉ុង$20តម្លៃលេខបូកទីតាំងចាអញ្ចឹងលេខចូលច្បាស់យើងមកកំប៉ុង30 free សេវា25ខាត់ក្រុង time spa លេខនេះហ្នឹងសូមបញ្ជាក់បន្តិចចាលេខនេះគឺជាប្រភេទលេខដែលយើងលាយចេញមកពីរោងចក្រតែម្ដងហើយព្យាបាលនិងទប់ស្កាត់ស្នាមសង្វារនឹងជួយធ្វើឲ្យស្បែកសបងប្អូនមានស្នាមសង្វារឬមកស្បែកសបងប្អូនលាបត្រឹមតែចា២៣ថ្ងៃបងប្អូនឃើញផលតែម្ដងពីរបីថ្ងៃបងប្អូនឃើញផលហ្មងចាមានសួរចាយចាយមានសួរចាំមានសួរអញ្ចឹងគាត់ថាចេះខ្ញុំម្លាយនេះខ្ញុំអត់សូវផ្ដោតសំខាន់ទៅលើលក់ប្រហែលទេខ្ញុំវាខឹងចិត្តពេកតំណាងចាយចាយមួយចំនួនចង់បានលុយណាប៉ុន្តែអត់ខំប្រឹងឲ្យខ្លួនឯងខំប្រឹងឯងអត់ខំប្រឹងលក់ឯងហើយចង់បានលុយខ្ញុំសួរថាលុយនឹងហោះចូលខ្ញុំនៅតែដាក់សញ្ញាសួរពេញក្បាលខ្ញុំដដែលខ្ញុំនៅតែឆ្ងល់ហើយខ្ញុំឆ្ងល់ថាតើគាត់រងថ្ងៃគាត់គិតអីគេគាត់ថាលុយហ្នឹងធ្លាក់មកពីលើមេឃស្រួលមែនលុយហ្នឹងគាត់ថាគេហៅឲ្យមកស្រួលមែនណាទាំងដែលគាត់ចង់បានលុយគាត់អត់ខំលក់សោះអ្នកខ្លះគេគ្រាន់តែចេញមួយថ្ងៃគេចេញដឹងប្រមាណវីដេអូមួយថ្ងៃគេឡាយដឹងប្រមាណដងតែអត់ទេអ្នកខ្លះចង់បានលុយប៉ុន្តែអត់ធ្វើខ្ជិលអ្នកខ្លះគ្រាន់តែសាកថ្មជីវិតមួយខែចង់4 5ដងហើយសួរបានលុយមកពីណាអ្នកខ្លះហឺហាចពាក់គេវាន់កងអញ្ចឹងទៅអត់ខំប្រឹងរលុយដល់ពេលគិតថាខំប្រឹងប្រែនទៅខំប្រឹងសាក់ថ្មជីវិតទៅអាហ្នឹងខ្ញុំសុំកុំនិយាយកុំឲ្យប៉ះពាល់ដល់អ្នកណាហ្នឹងខ្ញុំនិយាយផ្សាយសារទៅកាន់តំណាងចាយខ្ញុំឯងហើយកុំតម្រន់ខ្លួនមានន័យថាពីមុនយើងធ្លាប់កាន់កន្ត្រក់ចោះដើរលក់ឥឡូវក៏យើងនៅតែកាន់កន្ត្រក់ចោះដើរលក់បានដែរយើងកុំតម្រន់ខ្លួនថាអូយើងខ្លាចជាអ្នកមានហើយយើងធ្លាប់ជោគជ័យហើយយើងធ្លាប់ដេកម៉ាស៊ីនត្រជាក់ហើយដែកពុកល្អហើយកន្ទប់យើងល្អហើយស្អាតហើយយើងកុំចង់ចាញ់ពីកន្ទប់ហ្នឹងណាយកខ្ញុំជើងរូខ្លាចផងចាយើងកុំសង្ងំនៅផ្ទះយើងកុំសង្ងំនៅតាផ្ទះយើងធ្វើសកម្មភាពទៅចាណាយើងធ្វើសកម្មភាពទៅបើយើងនៅផ្ទះសូមឲ្យមានប្រយោជន៍ពីការនៅផ្ទះមានប្រយោជន៍ការនៅផ្ទះហ្មងវីដេអូគ្រប់រូបភាពគ្រប់ review ស្អីយើងអាចធ្វើបានទាំងអស់បើស្អីយើងនៅផ្ទះតែបើយើងចាញ់ក្រៅសូមចាញ់ក្រៅឲ្យមានប្រយោជន៍កុំរបៀបចាញ់ក្រៅតាជួបជុំគ្នាតាអីតាអីណាអ្នកត្រូវចាំថាគេរាប់អានអ្នកសម្បូរញាតបំផុតនៅពេលដែលអ្នកមានលុយនៅពេលដែលអ្នកអស់លុយនៅពេលដែលអ្នកអស់លុយសំបីតែបងប្អូនឬមួយក៏អ្នកដែលស្និទ្ធជាមួយអ្នកបំផុតក៏គេអត់នៅជាមួយអ្នកដែរគេមើលអ្នកដែរពីព្រោះមនុស្សឥឡូវស្ទើរតាលក្ខណៈថា 80-90% ដែលគេមើលឃើញប្រយោជន៍ផ្ទាល់ខ្លួនណាពីព្រោះគ្រប់យ៉ាងទាំងអស់យើងដឹងហើយថាយើងរស់ស៊ីក៏ដើម្បីលុយហ៎គេធ្វើការក៏ដើម្បីលុយអត់មានអ្នកណាគេមកចំណាយពេលវេលាជាមួយយើង free ទេហ៎អត់មានអ្នកណាគេមកចំណាយពេលវេលាជាមួយយើង free ទេយើងក៏ដូចគ្នានៅពេលដែលយើងរស់ស៊ីបានយើងមានលុយយើងចូលកុំចាយខ្ជីខ្ជាកុំចាយខ្ជីខ្ជាកុំតម្រន់កុំតម្រឹះខ្លួនចានេះខ្ញុំផ្ញើសារទៅកាន់តំណាងចាយចាយខ្ញុំភ្ញាក់ឡើងគាត់ខ្លួនឯងឡើងដោយសារអីគេដោយសារពីមុនក្រែងធ្លាប់ធ្លាប់កាន់កន្ត្រក់ដើរលក់តែធ្លាប់កាន់កន្ត្រក់ដាក់អីវ៉ាន់ដើរលក់តែឥឡូវហេតុអីបានធ្វើលែងបានមានដែរសួរខ្លួនឯងចឹងហ៎ឥឡូវខ្ញុំសូមផ្ញើសារទៅកាន់តំណាងចាយចាយពីមុនក្រែងធ្លាប់កាន់កន្ត្រក់ដើរលក់តែឥឡូវដល់ពេលមានផ្ទះថ្មផ្ទះមានផ្ទះថ្មដីកន្ទប់ស្អាតមានលុយមានឡានមានកន្លែងស្អាតលែងចង់កាន់កន្ត្រក់ដើរលក់មែនយើងកុំធ្វើខ្លួនបែបហ្នឹងអត់ល្អទេជឿខ្ញុំហ៎មើលខ្ញុំមើលចរិតខ្ញុំមើលពីមុនយ៉ាងម៉េចគឺខ្ញុំនៅតែចឹងដល់ថ្នាក់ខ្ញុំលក់ពេជ្រមកឈុតរាប់លានដុល្លារក៏ខ្ញុំនៅតែចរិតប៉ុណ្ណឹងខ្ញុំនៅតែឡាយលក់ផ្ទុយទៅវិញខ្ញុំឡាយខ្លាំងជាងមុនទៀតពីមុនណា
ខ្ញុំលក់ផលិតផលខ្ញុំ live តែមួយទឹក3ដងឯងមួយទឹក2ដងក៏មានដែរ3ថ្ងៃខ្ញុំ live ម្ដងបងប្អូនប៉ុន្តែឥឡូវនេះហ่ะមួយថ្ងៃមានតែខ្ញុំ live 3 4ដងលើកលែងថាថ្ងៃហ្នឹងឲ្យខ្ញុំឈឺខ្ញុំងើបលែងរួចឬមួយក៏ខ្ញុំមានធរៈខ្លាំងខ្ញុំត្រូវធ្វើការងារអីផ្សេងក៏ខ្ញុំនៅតែមានសកម្មភាពរងថ្ងៃខ្ញុំអត់ដែរមានពេលមួយថ្ងៃថាអូសម្រាប់នៅផ្ទះបានពេញមួយថ្ងៃដូចគេអត់ហ្មងអត់សោះអីមិនដែរថាមានពេលណាអូជួបជុំគ្រូសាល្អក្រៃថ្ងៃបុណ្យទានទេខ្ញុំនិយាយប្រាប់ត្រង់អញ្ចឹងគាត់ថាផ្ញើសារទៅកាន់តំណាងចៃចៃមួយចំនួនបើសិនជាយើងមានបានហៅចូលកុំភ្លេចកំណើតនៅពេលដែលយើងភ្លេចកំណើតនៃការចាប់ដើមផនយើងណាយើងអាចមិនអាចត្រឡប់ទៅរកអាភាពមានបានខ្លាំងបានរហូតទេអញ្ចឹងបងប្អូនត្រូវថាលើលោកនេះវាមានអីថិតថេរទេអញ្ចឹងយើងធ្លាប់កាន់កន្ត្រក់ចុះលក់យើងកាន់ធ្លាប់កាន់កន្ត្រក់ដល់លក់យើងកាន់តទៀតទៅពីព្រួយគេបងប្អូនដឹងស្រាប់ហើយឥឡូវនេះគឺអ្នកណាគេខំគឺអ្នកនឹងបានណាបើយើងមិនខ្លាំងខាងអនឡាញយើងមិនខ្លាំងខាងសូសមេឌៀយើងកាន់កន្ត្រក់ចុះលក់ខ្ញុំសិតតែធ្លាប់រៀនហើយអស់ហើយតំណាងចៃចៃខ្ញុំសិតតែធ្លាប់រៀនហើយអស់ហើយតែអ្នកខ្លាំងសុំបីតាចង់លក់ដាច់ប៉ុន្តែខ្លួនឯងអត់លក់វីដេអូមួយក៏មិនចង់ផុសដែរនេះជួយបាញ់ដង្ហើមចេញទៅក្រៅឲ្យចេញផ្សែងចេញអ្នកខ្លះវីដេអូមួយក៏ផុសអត់កើតដែរមួយថ្ងៃជួនកាលចេញបានមួយវីដេអូហើយពីណាគេមកទិញយើងគេអត់ដឹងថាយើងអ្នកលក់ផងណាគេមិនហ៊ានឆាតទិញស្រួលស្រួលឆាតទៅប៉ះប្តីគេប្តីគេជេរប៉ោងខោវាអញ្ចឹងណាតោះតាយើងចង់លក់ដាច់តោះតាយើងធ្វើខ្លួនយើងជាអ្នកលក់ពិតប្រាកដជាអ្នកលក់ហ្មងចា៎លែមួយកំប៉ុងសខ្លាំងអត់អ្នកមីងអើនិយាយទៅចំពោះលែគឺវាសខ្លាំងហើយប៉ុន្តែយើងលៀបមួយកំប៉ុងអត់បានដូចចិត្តយើងទេចូល3កំប៉ុងឡើងគឺស្គុះហ្មងប៉ុន្តែលែមួយកំប៉ុងបើសិនជាលៀបទៅក្នុងរយៈពេល2ថ្ងៃទៅ5ថ្ងៃឃើញប្លែកឃើញប្លែកចា៎ឃើញប្លែកអញ្ចឹងសូមបញ្ជាក់បងប្អូនសូមបញ្ជាក់អ្នកដែលគាត់ចង់បានលែនណាមួយកំប៉ុងចា30ដុល្លារខ្ញុំហ្វ្រីសេវា25ខែតក្រុង30ដុល្លារខ្ញុំហ្វ្រីសេវា25ខែតក្រុងអ្នកដែលគាត់យកបានខ្ញុំទៅលក់អញ្ចឹងដែរបើសិនជាយកទៅដល់យើងអត់ឡាយលក់មួយក៏អត់អីទេមិនបាច់ទេដូចបងអូនស្រីមុនហ្នឹងអញ្ចឹងគាត់ comment ថាបងខ្ញុំចង់លក់ហ่ะតែខ្ញុំអត់ចេះឡាយខ្ញុំខ្មាស់គេខ្ញុំអៀនបើយើងអៀនអត់អូនត្រូវចាំណាបើយើងអៀនគឺអត់លុយអៀនអត់ហើយសម័យឥឡូវមិនថាសម័យឥឡូវសម័យណាដូចសម័យណាដែរបើយើងអត់ខំប្រឹងគឺអត់លុយទេបើយើងចង់លក់ផលិតផលមួយដាច់តើតើយើងមានសកម្មភាពហើយសកម្មភាពធ្វើហើយធ្វើទៀតមិនមែនសកម្មភាពធ្វើតែម្ដងទេណាមែនសកម្មភាពធ្វើតែម្ដងឯងចាសុំប្រាំចឹងចង់លៀបណាស់តែខ្វះថវិកាអរគុណច្រើនអូនហេងហេងអូនជូនពរឲ្យហេងហេងតើបតែមកពីចុះទីផ្សារលក់ NNP តើបដល់ផ្ទះមើលចាយឡាយល្មមចុះលក់រាល់ថ្ងៃដាច់ខប់ធ្វើតាមចាយបានផលប
ិតពិតចាស្រីម៉ៅចាបងជំរាបសួរបងជំរាបសួរចាជំរាបសួរបងចោះលក់ហើយបងធ្វើសកម្មភាពនៅតាមផេកតាមអនឡាញតាម TikTok ទៀតបងយើងធ្វើសកម្មភាពគឺលួចបុកមកហ្មងខ្ញុំតែងតែបរៀនបងប្អូនមួយចំនួនខ្ញុំតែងតែបរៀនហ្នឹងបងចាំខ្ញុំថាអញ្ចឹងអានេះខ្ញុំចេះខ្ញុំប្រាប់ខ្ញុំនិយាយហើយនិយាយទៀតអ្នកដែលគាត់ធ្លាប់កាន់កន្ត្រកចោះលក់ពីមុនហេតុអីបើឡើយលែងចោះលែងកាន់កន្ត្រកចោះលក់ហើយមកអង្គុយល្អថាលក់លែងដែរអូខេបើសិនជាយើងគិតថាអញ្ចឹងយើងគិតថាអឺយើងគិតថាអឺចង់ប្រើយូរហើយលែងអ្នកមីងតែគ្រួសារជួបរឿងរហូតជូនពោអាយហែងហែងអូនជូនពោអាយហែងហែងបើយើងគិតថាយើងចង់បានលុយយើងត្រូវរត់រកលុយយើងកុំចាំឲ្យលុយរត់រកយើងនិយាយទៅវារាប់លានអ្នកវាមានតែម្នាក់ឯងទេដែលលុយរត់រកលុយរត់រកហ្នឹងលុយត្រាណាតែគេមានដើមរាប់លានរាប់លានដែលគេយកមកដាក់ទុកចោលអាហ្នឹងអាចឲ្យលុយរត់រកគេហើយគេប្រើមនុស្សជាច្រើនអាហ្នឹងអាចឲ្យលុយរត់រកគេប៉ុន្តែការប្រើមនុស្សដូចខ្ញុំប្រាប់ចឹងខ្ញុំនិយាយត្រង់ហ្មងខ្ញុំមិនដឹងថាម៉េចទេប្រហែលជាបុគ្គលិកគឺគាត់ដឹងចិត្តយើងអញ្ចឹងគឺគាត់អត់ធ្វើការទេគាត់ធ្វើការតាមមុខយើងអញ្ចឹងណាគាត់ធ្វើការតាមមុខយើងទេអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនណាចាឆាតចូលផេកឥឡូវឆាតចូលផេកឥឡូវចង់បានឆាតចូលផេកឥឡូវឥឡូវនេះសូមណែនាំបងប្អូនចាលេមកកំប៉ុង30និយាយត្រូវហើយខ្ញុំក៏គិតថាលក់តាមអនឡាញស្រួលឃើញហើយគូឲ្យចង់លក់ណូអត់ស្រួលទេបងលក់អនឡាញគឺអត់ស្រួលទេបងអើយខ្ញុំនិយាយត្រង់អត់ស្រួលទេហត់ណាស់ពីមុនមកយើងគិតថាលក់អនឡាញស្រួលណាអូខេស្រួលមែនដូចថាអ្នកខ្លះគឺយើងអាចនៅផ្ទះបានប៉ុន្តែតើតើអ្នកនឹងខ្លាំងខាងធ្វើវីដេអូខ្លាំងខាងធ្វើវីដេអូចាខ្លាំងខាងធ្វើវីដេអូបានយើងអាចលក់បានតោះឥឡូវបងប្អូនចានិយាយពីការលក់អនឡាញការរកស៊ីឲ្យតែការរកលុយគឺយើងអត់ស្រួលទេនឹងសូមជំរាបប្រាប់ចាអត់ស្រួលទេបងអង្គុយឡាញដងដងរាប់ម៉ោងហើយមុននឹងឡាញគឺយើងត្រូវរៀបចំទាំងអស់ហើយរូបភាពផុសមួយមួយគឺរៀបចំថតបងមិនស្រួលទេហើយយើងនៅផ្ទះអ្នកខ្លះទៅគាត់ថារកស៊ីអនឡាញស្រួលបានតែយើងនៅក្នុងមលុបជួងការអ្នកដែលយើងខ្លាំងអនឡាញគឺយើងអូខេយើងអាចនៅផ្ទះស្រួលបានប៉ុន្តែបើសិនជាយើងអត់ខ្លាំងទេយើងត្រូវកាន់ផលិតផលចុះលក់កាន់ផលិតផលចុះលក់នេះឃើញអត់ចាកាន់ផលិតផលចុះលក់អញ្ចឹងយើងកាន់ផលិតផលដើរលក់តាមភូមិហ្មងអានោះមិនអាចបានធ្វើឲ្យច្រឡៃមកអត់ស្រួលទេលុះត្រាណាតែយើងដេកស៊ីក៏អត់ស្រួលដែរដល់ពេលដេកស៊ីយូរទៅឈឺទៅអស់ស្រួលទេឃើញហ្នឹងមនុស្សយើងដល់ពេលស្រួលពេកគាត់ទៅហាត់ប្រាណអីចឹងទៅដូចខ្ញុំអញ្ចឹងណាជួនកាលល្ងាចឡើងយប់ឡើងអីចឹងទៅខ្ញុំហាត់ប្រាណតែថ្ងៃខ្លះដែលខ្ញុំធ្វើការច្រើនចុកពេញខ្លួនឈឺពេញខ្លួនគឺខ្ញុំអត់ហាត់ប្រាណទេរួចការហាត់ប្រាណថ្ងៃអាហ្នឹងអញ្ចឹងចាលេចែលៀបហើយគេបោកអត់អត់ដឹងផងអូនបើសិនជាលៀបហើយគេបោកអ่ะបើសិនជាអូនខ្លាចគេបោកឬមួយក៏មកគេបោកអានឹងអាស្រ័យទៅលើយើងដែរបើយើងល្ងងគេបោកទៅអូនបើយើងឆ្លាតគេបោកយើងអត់បានទេសម័យឥឡូវអូនត្រូវចេះមើលមនុស្សសម័យឥឡូវត្រូវចេះមើលមនុស្សហើយយើងកុំធ្វើជាជំរឿសរបស់គេយើងត្រូវធ្វើជាអ្នកដែលជ្រើសរើសគេ
បានយើងលុយបានយើងអស់ចាំងបើយើងចង់បានអញ្ចឹងតោះតើយើងខំធ្វើម៉េចយើងខំរកលុយយើងខំរកលុយបើយើងឈរឲ្យគេរើសបងប្អូនអ្នកនេះយើងមានអារម្មណ៍ថាប្រហែលយើងផ្គាប់គេគ្រប់ចាស់ដូចឥឡូវអញ្ចឹងឃើញខ្ញុំសប្បាយចិត្តខ្ញុំសប្បាយចិត្តគ្រប់ចាស់ខ្ញុំសប្បាយចិត្តគ្រប់ចាស់នៅពេលដែលខ្ញុំលែងផ្គាប់គេគេផ្គាប់ខ្ញុំគឺខ្ញុំសប្បាយចិត្តណាអានឹងអញ្ចឹងអញ្ចឹងសរុបឲ្យខ្លីមកវិញគឺយើងខិតខំប្រឹងប្រែងរកស៊ីយើងខិតខំប្រឹងប្រែងរកស៊ីចា៎ខិតខំប្រឹងប្រែងរកស៊ីយើងមិននៅតាមកន្លែងហ្នឹងទេនិយាយមែនណាអូមានអារម្មណ៍ថាមានជ្រុំដៃនេះបងប្អូនខ្ញុំប្រាប់តិចរឿងលេខ្ញុំហ្នឹងណាលៀបហើយគឺពាក់ស្រោមដៃលៀបហើយគឺពាក់ស្រោមដៃខ្ញុំអាចនិយាយមែននឹងខ្នាញ់តំណាងចាយចាយមួយចំនួនណានិយាយមែនចង់លក់ដាច់តែលោកអ៊ូអត់ដាច់អូយនិយាយថាមានធ្វើអីទេមានធ្វើអីទេចង់ឲ្យលុយនឹងហត់ចូលអីលោកអើយលោកដល់កហើយដល់ពេលខ្លាំងខ្ញុំសុំខ្លាចតាពេលខ្លាំងខ្ញុំសុំខ្លាចចឹងខ្ញុំសុំខ្លាចអ្នកដែលចង់អ្នកដែលចង់បានលុយហើយហើយអត់ខំលក់ចូលតំណាងចាយចាយ4ឆ្នាំហើយខ្ញុំចុះទីផ្សារលក់រហូតចាយបានផលពិតពិតថ្ងៃក្រោយគេស្គាល់យើងគេមកទិញយើងដល់ផ្ទះអនភីមានសកម្មភាពលក់ដាច់ពិតពិតចាបងបងស្រីម៉ៅអញ្ចឹងគាត់នៅបងបងស្រីម៉ៅបើតាមខ្ញុំចាំបងនៅកំពង់សោមបងហ៎បងនៅវិរិញបងហ៎កំពង់សោមគាត់ចុះលក់រហូតនិយាយទៅអ្នកណាដែលមានសមត្ថសកម្មភាពគឺលក់ដាច់ចាខ្ញុំនិយាយមែនណាមានសកម្មភាពគឺលក់ដាច់ចាដូចខ្ញុំនិយាយអញ្ចឹងយើងលក់ផលិតផលអីក៏ដោយបើសិនជាយើងលក់ផលិតផលណាយើងលក់ផលិតផលអីក៏ដោយបើយើងមានសកម្មភាពយើងលក់ដាច់ហើយចាណាមានសកម្មភាពលក់ដាច់ចេះជួយខ្ញុំហើយសួរចេះបងប្អូនចង់រកស៊ីខ្ញុំបរៀនខ្ញុំទៅអង្គុយបរៀនបងប្អូនបានជួអត់ទេខ្ញុំគ្រាន់តែធ្វើបរៀនបងប្អូនដំបងថាបងប្អូនត្រូវធ្វើអីធ្វើអីធ្វើអីគេនិយាយគេបានតែនិយាយទេគេអាចទៅជួយយកលុយណាមកញុកចូលក្នុងកប៉ាល់យើងបានតតែយើងអ្នករត់ទៅរកលុយរត់ទៅរកលុយយ៉ាងម៉េចយើងព្យាយាមបញ្ចេញគ្រប់សកម្មភាពទាំងអស់ដើម្បីប្រម៉ូទខ្លួនឯងអត់ទេជួនស្គាល់ពីផលិតផលយើងគឺគេស្គាល់ច្រើនផលិតផលខ្ញុំគេស្គាល់ច្រើនណាស់បងប្អូនខ្ញុំនិយាយត្រង់ផលិតផលខ្ញុំគេស្គាល់ហើយអញ្ចឹងបងប្អូនអ្នកលក់គឺគាត់លក់ទៅអ្នកខ្លះហ่าដល់ថ្នាក់អត់មានអវ៉ាន់ណាបងប្អូនអ្នកគ្នាអត់មានអវ៉ាន់លក់មករឿងខ្ញុំស្ដីឲ្យខ្ញុំខ្ញុំនិយាយមែនរឿងតំណាងចាយចាយខ្ញុំនេះខ្ញុំសុំខ្លាចហ្មងតែម្នាក់ខ្លះទៀតលក់ដាច់ទេខ្ញុំថាលក់ដាច់ត្រូវហើយព្រោះគាត់បើគាត់លក់ដាច់អត់កើតទេព្រោះគេគាត់អត់គាត់អត់លក់ផងណាអ្នកខ្លះគាត់អត់លក់ទេគាត់យកអវ៉ាន់ទៅដល់គាត់ទុកតលៀបខ្លួនគាត់ណាហើយតែខ្ញុំនិយាយចឹងបងប្អូនយកទៅដល់ទុកតលៀបខ្លួនឯងទេពួកគេ account Facebook គាត់ក៏អត់ផុសលក់ TikTok គាត់ក៏អត់ផុសលក់ហើយក៏អត់គាត់អត់យកកាបាននឹងទៅលក់នៅទីផ្សារដែរគាត់យកទៅដល់ក៏ចូលបន្ទប់គាត់ឬមួយក៏ផ្ទះគាត់បាក់ផ្លឹបតាំងទៅគាត់ថតផុសទៅជួនកាលបើថតជាប់កាន់អញ្ចេះកាន់ថតអញ្ចឹងហើយផុសហើយអត់មានដាក់ caption អីលក់ដូរត្រឹមត្រូវទេដាក់ដូចខ្ញុំផុសអញ្ចឹងពេលខ្លះ account ខ្ញុំផុសផ្សេងអូភ័យក្រុមហ៊ុនបើមិនជាយើងអត់ដឹងថាដាក់ caption អីមិនយើង copy ពីភ័យក្រុមហ៊ុនយកមកផុសមកទៅសេខ្លួនឯងទៅអញ្ចឹងមកអូយលុយគេពិបាករកណាស់បងប្អូនអើយមិនមែនលុយស្រួលរកទេណាលុយពិបាករកណាស់
ខ្ញុំប្រាប់ព្រោះមិនលុយស្រួលហ្រមិនលុយអង្គុយលុយចោលឯណាព្រោះថ្ងៃនេះរត់រកលុយណាចាមិនលុយមកហត់មកយើងទេអូកុំច្រឡំជុំថាខ្ញុំមើលតំណែងចាយចាយមួយចំនួនខ្ញុំសុំខ្លាចហ្មងនិយាយមែនណាហើយខ្លាចគាត់អីទៅសារគាត់ត្រង់គាត់អ្នកខ្លះគាត់នៅមានលុយចាយគាត់អីណាអ្នកខ្លះនៅមានលុយចាយអីណាតែអ្នកខ្លះទៀតបដាបដាហើយប៉ុន្តែអត់ខំលក់ទេអាផលិតផលគេកំពុងផ្ទុះចង់ងាប់ដូចលេចូលច្បាស់ដូចអេអេដូចផលិតផលផ្សេងផ្សេងណាកំពុងផ្ទុះចង់អីហើយអត់លក់អេអត់លក់អេតាមសេចក្ដីបងអើយលក់ដាច់ទេបងអើយលក់ដាច់ទេចាមកឈុតនេះបងប្អូនអរគ្នាមួយឈុតនេះនេះមួយឈុតនេះចាឈុតនេះឈុតឈុតមុខចាសាប៊ូការ៉ុតមាននៅបងសាប៊ូការ៉ុតអត់មានទេអូនដាច់ស្តុកហើយសាប៊ូការ៉ុតអត់មានទេអ្នកមីងខ្ញុំអាចផុសផលិតផលអ្នកមីងបានទេបានក្មួយឆាតចូលពេកឆាតចូលពេកជួបជាមួយសហការីមីងឆាតចូលពេកតោះឥឡូវអឺតម្លាក់លេខបុកទីតាំងណាក្មួយក្មួយកូនកូនអ្នកដែលគាត់ចង់បានផលិតផលតម្លាក់លេខបុកទីតាំងចាតម្លាក់លេខបុកទីតាំងតោះយាយត្រូវតែខំរកចាបងភេចមីងឡាយនឹងក្មួយភេចមីងឡាយហ្នឹងហើយចង់រកស៊ីនៅនេះអត់ទេខ្ញុំមកត្រូវការដើមទុនច្រើនហ្នឹងដើមទុនតែ24ដុល្លារបានហ្នឹង24បានហើយខ្ញុំមកត្រូវការច្រើនទេតែចាប់ផ្ដើម24នឹងរៀងពិបាកបន្តិចត្រូវខំរកលុយរកស៊ីត្រូវខំរកលុយមករកស៊ីមិនអង្គុយស្ងៀមលុយរត់ចូលទេណាមិនមែនគួយស្ងៀមលុយរត់ចូលទេប្រាប់ឲ្យហើយណាបងប្អូនប្រាប់ឲ្យហើយលុយគឺមិនអាចរត់ចូលយើងបានស្រួលទេនិយាយត្រូវចាបងចាអ្នកខ្លះអូយចង់បានលុយណាលោកអូយតើអត់ខំរត់ទេអត់ខំលក់អត់ខំទៅអីទេអត់ខំលក់អត់ខំទៅអីទេយើងតើបងប្អូនតើឥឡូវខ្ញុំទៅខាងទៅហូបងសាសិនបងអូនខ្ញុំសឹមប្រាប់តិចនេះគឺជាផ្ទះចាស់ផងខ្ញុំនេះគឺជាផ្ទះដែលនៅស្រុកកំណើតផងខ្ញុំបងប្អូននេះឃើញទេកំណើតផងខ្ញុំសម័យនេះអ្នកណាខំអ្នកនឹងបានចាបងចាទុបអានេះជាប់នេះបងប្អូននៅស្រុកផងខ្ញុំណាផ្ទះខ្ញុំផ្ទះចាស់ខ្ញុំបងប្អូនលោកប៉ាខ្ញុំផ្ទះចាស់ផងខ្ញុំស្រុកកំណើតផងខ្ញុំអូនណ៎ទៅខ្ញុំពីមុនណាណាអូខេអូឥឡូវយើងទៅរកអាយ